សូមជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទបន្លីសូមស្វាគមន៍មកកាន់វីដេអូបើកប្រអប់ហើយនឹង hands on ទៅលើ DJI Mini 2ខ្ញុំមិនទាន់ហ៊ាន review អំពីឧបករណ៍នេះទេព្រោះអីវាជារបស់ថ្មីថ្មោងមែនទែនតែម្ដងដែលខ្ញុំមិនដែលបានប៉ះដែលខ្ញុំមិនទាន់បានកាន់ពីមុនមកបាទអញ្ចឹងនេះគឺជាប្រភេទ drone បងប្អូនជាយន្តហោះតូចៗដែលយើងអាចធ្វើការហោះបាននិយាយទៅវាជាឧបករណ៍លេងទេហើយលេងទៅគឺវាហានិភ័យច្រើនយើងអត់ចេះហោះទៅចង្កោតចុចទៅវាអាចបាត់ធ្លាក់កន្លែងណាកន្លែងណីទៅបាទវាជារឿងហានិភ័យហើយរបស់នេះវាថ្លៃគាត់បើដែរណាមិនមែនដូចទូរស័ព្ទយើងចេះចុចទេណាទូរស័ព្ទចុចមិនចេះខូចទេណាអានេះចុចផ្ដេសហោះធ្លាក់ចំកណ្ដាលផ្លូវឡានកិនងាប់ទៀតបាទអញ្ចឹងនេះគឺជា DJI Mini 2ជាប្រភេទ drone ដែលមានតម្លៃល្អជាមួយនឹង value ដ៏ល្អមែនទែនតែម្ដងវាអាចធ្វើការថត 4K វីដេអូពីលើអាកាសមកតែម្ដងដូចខ្ញុំបាននិយាយអញ្ចឹងវាជាប្រភេទយន្តហោះបងប្អូនខ្លះអត់ដឹងសោះហ្មងណាអូខេបើអញ្ចឹងឥឡូវខ្ញុំសូមធ្វើការបើកប្រអប់តែម្ដងនេះគឺជាប្រភេទ combo វាមាន set combo វាណាដាក់ថ្ម3គ្រាប់នៅក្នុងនេះហើយតម្លៃដែលខ្ញុំទិញនៅថៃហ្នឹងគឺល្បាក់ 19000 បាតបាទអញ្ចឹង$500ហ្នឹងឯងហ្នឹងហើយសម្រាប់បងប្អូនដែលអានេះរបស់នេះសំខាន់ណាមិនសំខាន់ទេគាត់ថាសម្រាប់បងប្អូនដែលចូលចិត្តដើរលេងច្រើនណាធ្វើ vlog គឺវាល្អណាពួកនេះបងប្អូនយើងមានប្លង់ពីលើអាកាសមួយផងចង់ចាប់ទេសភាពអញ្ចឹងទៅបាទអញ្ចឹងវាប្រសើរហើយសិនអ្នក vlog គេថត3-4 angle បើសិនគាត់នៅកន្លែងជិះឡានជិះអីទៅលើឡានហ្នឹងគាត់ប្រើ GoPro គាត់អញ្ចឹងទៅ action camera តែគាត់ដើរទៅគាត់កាន់ proper camera ដូចជាពពួក DSLR mirrorless bla bla អញ្ចឹងទៅហើយទៅពេលប្លង់ស្អាតទៅគាត់ចង់ចាប់លើអាកាសអញ្ចឹងគាត់ផុសពីលើទៅតាមរយៈ drone នេះអញ្ចឹងណាអ្នកធ្វើ vlog គេមានប្លង់ច្រើនទៀតអញ្ចឹងដូចថាខ្ញុំមិននិយាយ vlog អញ្ចឹងខ្ញុំទិញទៅគឺដើម្បីជាការស្វែងយល់តែប៉ុណ្ណោះណាខ្ញុំអត់មានកម្រងដើរលេងតែអីទេដើរលេងក៏គ្មានអ្នកមើលដែរ channel ខ្ញុំអូខេអញ្ចឹងឥឡូវយើងធ្វើការហាយប្រអប់បន្តិចសិនបងប្អូនយើងហ្នឹងហើយបាទអានេះជា combo set អូខេអញ្ចឹងខ្ញុំសូមបើកពីណាមកចេះអូខេចេះចុះណាហ្នឹងហើយ alright អូខេមានប្រអប់មួយទៀតណាអូនៅក្នុងនោះទាំងអស់អូខេបាទអញ្ចឹងនេះគឺជាប្រអប់នឹងឯងបាទកតាបយើងអាចស្ពាយអញ្ចឹងទៅមកបងប្អូនយើងអានេះអាចដាក់កាមេរ៉ាបានទៀតនេះមកត្រឹម mirrorless មុំឯងដាក់ចូលមកស្អាតបាទឥឡូវយើងនឹងធ្វើការមើលទៅលើឧបករណ៍របស់យើងបាទនេះក្នុងនេះបងប្អូនណាគេដាក់មករៀបចំឲ្យសិតស្អាតមកតែម្ដងបងប្អូនឃើញទេណាបាទនេះគឺជាយន្តហោះនឹងឯងបងប្អូនឃើញហើយបាទអញ្ចឹងយើងដាក់វាដោយ license មកហើយមានអីទៀតនេះគឺជា remote control បាទ remote control អត់ដើរប្រើសោះមកមាត់យើងទាំងអស់គ្នាខ្ញុំត្រូវតែស្វែងយល់វាប្រហែលជាមួយអាទិត្យ2បើខ្ញុំអាចចេញវីដេអូ review បានបាទអញ្ចឹងនេះមិនមែនជាវីដេអូ review ទេនេះគឺជាវីដេអូunbox ហើយនឹង hands on តែប៉ុណ្ណោះណាប៉ះកាន់វាតពងអានេះគឺជាស្អីគេអូខេកន្លែងនេះគឺជាឆ្នាំងសាកបាទ adapter មកពី DJI អានេះគឺជាហ្នឹងហើយ adapter ដូចតមានទៅមានពីអូអត់មាន iPhone សុទ្ធ Type C ញាក់សាច់ Type C ទាំងអស់ចុះនេះ iPhone មកយើមិនងាប់បានហើយអ្នកប្រើ iPhone មានមិនអីទេសំណាងខ្ញុំមាន Android ដែរអូខេហើយនេះគឺជាស្អីគេនេះអូឆាំងសាកថ្មបាទអញ្ចឹងយើងបានប៉ុណ្ណឹងហើយមានអីទៀត Where the heck is the battery ជុំថ្មវានៅកន្លែងណាចេះនៅក្នុងនេះមែនថ្មនៅកន្លែងណាអូថ្មនេះណាបងប្អូនថ្មកន្លែងនេះហើយមួយគ្រាប់ទៀតនៅក្នុងនេះនៅក្នុង DJI ហ្នឹងមកអូខេអញ្ចឹងយើងបានប៉ុណ្ណឹងអញ្ចឹងខ្ញុំសង្ឃឹមថាអញ្ចឹងមកចុះណាមួយគ្រាប់ទៀតនៅក្នុង DJI
អស់ហើយបងប្អូនយើងអស់លេងហើយមានសបុតណៃនមអីចឹងទៅហើយនេះគឺជាកតាប្រវាណាបាទអញ្ចឹងដើម្បីឲ្យច្បាស់តើថ្មវានៅក្នុងនឹងអត់យើងបើកនេះមើលសិនបើកតិចសិនណាមួយពីក្រៅមួយពីលើតទេស្អាតហ្មងណាយើងនេះតទេស្អាតបងបាទអញ្ចឹងជួយណែនាំផងបងប្អូនអើយនេះហ្នឹងហើយថ្មវានៅក្នុងនឹងមួយណាគេអញ្ចឹងខ្ញុំសូមបកសៀលតិចសិនអូខេហើយបកសៀលនេះមួយទៀតតទេស្អាតដូចខ្ញុំនិយាយអញ្ចឹងយើងអត់ដែលមានបទពិសោធន៍សោះហ្មងមួយដ្រូននេះថ្មីថ្មោងសុទ្ធស្អាតមកតែម្ដងហើយខ្ញុំប៉ះកាន់វាហើយខ្ញុំលក់ជូនបងប្អូនយកអត់បាទទិញអត់មិនហ៊ានទេមើលទៅវាជារបស់លេងហ្នឹងណាបាទយើងរស់នៅធម្មតាអីមិនចាំបាច់ទេទល់តែយើងទៅថតវីដេអូធ្វើ vlog អញ្ចឹងទៅណានេះគឺជាកាមេរ៉ាវា 4K នៅខាងនេះណាបងប្អូននេះឃើញទេ 4K បាទអញ្ចឹងខ្ញុំសូមបកតិចសិនយើងបើកវិញចេះមកអូខេបើកអាយ៉ាមិនទៀតare you serious how បើកចេះមកតែក្រុមចេះតាឯងចង់បវល់ចង់រស់អីសង្ស័យដល់ហើយ alright នេះគឺជាការបើកប្រអប់របស់ខ្ញុំអំពី DJI Mini 2 បងប្អូនបាទជាឧបករណ៍សម្រាប់លេងហើយទៅលើគុណភាពយ៉ាងម៉េចយ៉ាងម៉ាជាមួយទៅលើបទពិសោធន៍នៃការប្រើប្រាស់ណាសមត្ថភាពនៃការហោះហើររបស់វានឹងប្រហែលម៉ោងប្រហែលគីឡូចាំខ្ញុំតែនៅពេលក្រោយប៉ុន្តែឥឡូវហ្នឹងគឺអត់ហ៊ានធ្វើសោះតែទី1យើងនៅកន្លែងទីប្រជុំជនហោះដ្រូនកន្លែងហ្នឹងព្រេះចាប់បើអត់បានទេណាមិនចេះតែបោះញ៉ៃបានទេអញ្ចឹងទល់ទៅជនបទបន្តិចទៅវាឆ្លាស់ល្វឹងល្វើយបានអូខេអរគុណណាស់នេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តគ្រាន់តែជាការ hands on ហើយនឹងធ្វើការ unbox តិចតួចតែប៉ុណ្ណោះបាទអញ្ចឹងសម្រាប់វីដេអូពេញលេញមួយខ្ញុំធ្វើការចេញនៅពេលក្រោយអញ្ចឹងពេលនេះខ្ញុំបាទប៊ុនលីសូមគិតជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងសិនបាយបាយ